top 3នៃបញ្ជីអ្នកមានលិលលោករបស់លុយប្រឹងប្រែងគ្នាDragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាពកិត្តិកម្មថ្ងៃទី19ខែសីហានេះមហាសេដ្ឋីមានបំផុតលើលោកទាំង3រូបគឺអ៊ីឡម៉ាន់បណាអណុលនិងជីបិនស៊ូបានខាត់បងទ្រព្យសម្បត្តិប្រព្រឹត្តគ្នាបើធៀបនឹងសប្តាហ៍មុនយោងតាមទិន្នន័យផ្ដល់ឲ្យដោយគេហទំព័រ Forbes បានបង្ហាញថាបើធៀបនឹងសប្តាហ៍មុនមេធំក្រុមហ៊ុន Tesla របស់លុយប្រមាណ 5,000 លានដុល្លារខណៈអ្នកមានដាច់គេនៅអឺរ៉ុបខាត់អស់ 14,000 លានដុល្លារស្របពេលស្ថាបនិក Amazon ក៏ខាត់បងអស់ប្រហែល 5,000 លានដុល្លារផងដែរខាងក្រោមនេះគឺជាបញ្ជីឈ្មោះមហាសេដ្ឋីមានបំផុតលើលោកទាំង10រូបកត្រឹមថ្ងៃទី19ខែសីហាឆ្នាំ2023ផ្អែកតាមរបាយការណ៍ពី Forbes ទី1អ៊ីឡម៉ាន់ប្រធានក្រុមហ៊ុន Tesla មានទ្រព្យសម្បត្តិសរុបប្រមាណ 218.6 លានដុល្លារទី2បណាអណុលប្រធានក្រុមហ៊ុន LVMH មានទ្រព្យសម្បត្តិសរុបប្រមាណ 208.9 លានដុល្លារទី3 Jeff Bezos ស្ថាបនិកក្រុមហ៊ុន Amazon មានទ្រព្យសម្បត្តិសរុបប្រមាណ 155.9 លានដុល្លារទី4 Larry Ellison ស្ថាបនិកក្រុមហ៊ុន Oracle មានទ្រព្យសម្បត្តិសរុបប្រមាណ 144.3 លានដុល្លារទី5 Warren Buffett ស្ថាបនិកក្រុមហ៊ុន Berkshire Hathaway មានទ្រព្យសម្បត្តិសរុបប្រមាណ 118.1 លានដុល្លារទី6 Bill Gates ស្ថាបនិកក្រុមហ៊ុន Microsoft មានទ្រព្យសម្បត្តិសរុបប្រមាណ 115.2 លានដុល្លារទី7 Larry Page សហស្ថាបនិកក្រុមហ៊ុន Google មានទ្រព្យសម្បត្តិប្រមាណ108.0000លានដុល្លារទី8 Sergey Brin សហស្ថាបនិកក្រុមហ៊ុន Google មានទ្រព្យសម្បត្តិប្រមាណ 102.6 លានដុល្លារទី9 Mark Zuckerberg ស្ថាបនិកក្រុមហ៊ុន Meta Platform មានទ្រព្យសម្បត្តិប្រមាណ 100.5 លានដុល្លារទី10 Steve Ballmer អតីត CEO ក្រុមហ៊ុន Microsoft មានទ្រព្យសម្បត្តិប្រមាណ 98.1 លានដុល្លារ Dragon Premium Dark Beer ស្រាបៀរទឹកខ្មៅរសជាតិស្រាលស្រពទន់ផ្ដើមសប្បាយជាមួយរសជាតិនិងគុណភាព